បាទសូមអនុញ្ញាតជម្រាបសួរបងប្អូនបងប្អូនជាទីគោរពជាទីស្រឡាញ់ផងដែរថ្ងៃនេះដែរបាទឃ្លាំងទិញលក់រថយន្ត6069បាទមាននាំរថយន្តចូលមកជាច្រើនគ្រឿងច្រើនជម្រាបផងដែរបាទជាមួយនឹងរថយន្តស្លាកលេខនិងរថយន្តស្លឹកពន្ធបងប្អូនបាទហើយមានទាំង CVX AVX half full និង full option ផងដែរបងប្អូនបាទចំពោះឃ្លាំងទិញលក់រថយន្ត6069បាទគឺមានទីតាំងនៅបណ្ដោយផ្លូវ2004បាទខាងក្បូងភ្លើងស្កប់សាសិនជារីមប៉ារ៉ាម៉ែផងដែរបាទបាទសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចតាក់ទងបានតាមលេខទូរស័ព្ទនៅលើឈិបសិនឬក៏ឆាតជួយពេកផលឬមួយក៏ចុចលីខាងក្រោមដើម្បីតាក់ទងតាមប្រព័ន្ធ Telegram ផងដែរបាទបាទចំពោះរយុនស្លឹកពុនបាទឃ្លាំងខ្ញុំបាទហ្វ្រីជូនស្លាកលេខថ្មីជូនទៅដល់ពុកម៉ែបងប្អូនបាទមិនថាពុកម៉ែបងប្អូននៅខេត្តក្រុងណាទេឬក៏សេវាកម្មបងលួឬក៏ទិញលុយសុទ្ធឬក៏វាយដោតាមទេបាទគឺគឺឃ្លាំងខ្ញុំបាទហ្វ្រីជូននៅស្លាកលេខថ្មីជូនទៅដល់ពុកម៉ែបងប្អូនតាមរងបាទបាទហើយនឹងហ្វ្រីជូននៅក្រណាត់ក្របឡានថ្មីបាទមាន3សត្វការពារនិងជំនាញទឹកនិងកម្ដៅថ្ងៃបាទហើយមិនអោយឆ្កូតឆ្នាំឡានទេពុកម៉ែបងប្អូនណាហើយសម្រាប់ពុកម៉ែបងប្អូនចង់បានក្រណាត់ក្របឡានប្រភេទ Hyundai Grand Sage អាចតាក់ទងបានជាមួយនឹងឃ្លាំងទិញលក់រយន្ត6069បានដូចគ្នាផងដែរបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចតាក់ទងបានជាមួយនឹងឃ្លាំងទិញលក់រថយន្ត6069បាទបាទឃ្លាំងទិញលក់រថយន្ត6069បាទគឺមានរថយន្តទៅនឹងនាំចូលមកដល់ទីផ្សារគ្រឿងឆានជម្រើសផងដែរបាទមានទាំង CVX មានទាំង AVX មាននឹង half full និង full option ផងដែរបាទសម្រាប់រថយន្តនេះគឺពុកម៉ែបងប្អូនដែលមានសមាជិកច្រើនបាទគួរតែមានរថយន្តនេះមួយទុកនៅក្នុងក្រុមគ្រួសារងាយស្រួលក្នុងការធ្វើដំណើរបាទគ្រួសារឬក៏ទៅលេងស្រុកកំណើតឬក៏យកទៅប្រកបអាជីវកម្មអីគឺអេមតែម្ដងបងប្អូនណាបាទប្រសើររថយន្តនេះគឺទុកអ្នកដំណើររហូតទៅដល់បានទៅដល់12អ្នកផងដែរបាទបាទហើយខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនអរគុណទៅដល់ Fan Page ជាពិសេសគោរពអរគុណទៅដល់បាទអតិជនទាំងចាស់ទាំងថ្មីរបស់ឃ្លាំងទិញលក់រថយន្ត6069បាទតែងតាជាជាក់នឹងទុកចិត្តទិញទាំងថ្ងៃទិញទាំងយប់ទិញទាំងទំនុកចិត្តបាទដោយឃ្លាំង6069មានរថយន្តពេញនាំចូលមកដល់ថ្មីថ្មីជាច្រើនគ្រឿងច្រើនជម្រើសពីប្រទេសកូរ៉េមកផ្ទាល់បាទហើយក៏មានសេវាកម្មបងរំលោះជាមួយនឹងឯកសារងាយៗបាទគ្រាន់តែវីដេអូខលក៏ពុកម៉ែបងប្អូនអាចទទួលយកឡានបានទៅប្រើផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការនោះអាចចាក់ទៅមកបានជាមួយនឹងឃ្លាំងទិញលក់រថយន្ត6069ផងដែរបាទបាទខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនដែលបានគុណទៅដល់ Fan Page ជាពិសេសគោរពអរគុណទៅដល់អតិជនទាំងឆានថ្មីផងដែរបាទសូមគោរពជូនពរពុកម៉ែបងប្អូនទាំងអស់សូមឲ្យមានសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងអ្នកលក់ទាំងអ្នកទិញជូនពររកការធ្វើដំណើរកំសាន្តឆ្ងាយឬក៏ប្រកបអាជីវកម្មសូមជូនពរដោយសុវត្ថិភាពគ្រប់ទីកន្លែងទាំងអស់ផងដែរបាទជាចុងក្រោយសូមជួយរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបំណងល្អពីឃ្លាំងទិញលក់រឿងថុកហឿង9ផងដែរបាទសូមអរគុណសូមលាបាទសូមពុកម៉ែបងប្អូនជួយឡាយជួយแชร์ម្នាក់មួយផងបាទសូមអរគុណ